លំហាត់ទៅនេះខ្ញុំចង់ឲ្យវាបូកជាចំនួន switch ឲ្យឃើញចម្លើយអញ្ចឹងកន្លែងខ្ញុំប្រកាស integer មួយ i ហើយនឹង sum ឲ្យវា start ពី0ទៅហើយខ្ញុំប្រើ for loop មកដាក់ i ស្មើ1ហើយយើងដាក់ semicolon ហើយនឹង i តូចជាង n n ហ្នឹងគឺយើង n យើងបញ្ចូលណាយើងចង់បញ្ចូល n ស្មើប្រមាណឥឡូវខ្ញុំសេ n មកបញ្ចូលមក enter n n ទៅនេះយើងអាចបញ្ចូលជាចំនួនគត់ហ្នឹងហើយ1 2 3មកយើងបញ្ចូល3អញ្ចឹងទៅវារត់ពី1ដល់3អញ្ចឹងដែរទោះមកយើងបើកគ្នាក្នុង loop ហ្នឹងមកហើយយើងកណនីយើងដាក់ sum បូកស្មើជាមួយនឹង i ដែលកន្លែងនេះវាអាចនឹងស្មើរូបមន្តមួយទៀតដែល sum ស្មើជាមួយនឹង sum បូកនឹង i រូបមន្តវាចឹងណាដើមយើងអាចសរសេររបៀបបូក i បានប៉ុន្តែ sum ឡើយនេះយើងឲ្យវាស្មើ0នៅខាងលើជាបន្ទាប់អ្នកគ្នាធ្វើការ print ចាប់ភាគរយ d តែយើងចាប់ពីលើញ៉ាត់ e ណាដែល e ហ្នឹងយើងចាប់បញ្ញត្តិយើងរត់ពី1 2អឺ3 4រហូតមកជាចំនួនដែលយើងបូកណា e ហ្នឹងមួយទៀតគឺខ្ញុំចង់ដាក់សញ្ញាបូកហ្នឹងគឺខ្ញុំដាក់លក្ខខណ្ឌមួយ if យើងដាក់ e តូចជាងស្មើ n ហើយខ្ញុំ print សញ្ញាបូកកន្លែងហ្នឹងមានន័យថាម៉េចទៅមានន័យថាបើសិនជា e របស់យើងអា0 1 2ហ្នឹងវារត់នៅតែតូចជាង n រហូតគឺវានឹងបញ្ចេញសញ្ញាបូករហូតហើយអ្នកនេះយល់អត់ចាំមើលយើង run ទៅយើងឃើញសញ្ញាបូកវារត់រហូតហើយ Finally ខ្ញុំធ្វើការ print ទៅលើចម្លើយតែនេះស្មើភាគរយ d ចាប់បញ្ញត្តិ sum sum ទៅនេះចម្លើយចុងក្រោយរបស់យើងដែលយើងបូកលេខទៅស្មើប្រមាណ sum មកបូក e ណាអញ្ចឹងខ្ញុំធ្វើការប៉ុណ្ណឹងហើយយើងធ្វើការ run មើលទៅវាឃើញរបៀបម៉េចកន្លែងនេះខុសដោយសារយើងអត់ទាន់ប្រកាស n អញ្ចឹងប្រកាស integer n មួយមកយើងក៏ run ទៅគឺវាចេញឲ្យយើងបញ្ចូល n អញ្ចឹងឥឡូវនេះ n ខ្ញុំចង់បញ្ចូលតម្លៃលេខគត់អញ្ចឹងយើងបញ្ចូលលេខមកលេខ4អញ្ចឹងវានឹងបូកលេខពី1ដល់4ហើយឃើញអត់អាលេខ1ដល់4ហ្នឹងគឺជា e ណាហើយវាចេញ e ហើយចំពោះសញ្ញាបូកវាជាអាកន្លែងលក្ខខណ្ឌដែលយើងឲ្យវាចេញបូកហ្នឹងហើយខ្ញុំបន្តខ្ញុំចូល5ដងអញ្ចឹងវានឹងបូកលេខពី1ដល់5វាស្មើដល់5ចឹងទៅចូលបើយើងចង់ឲ្យវាបូកលេខគូបូក2 4 6 8ចឹងតាអញ្ចឹងយើងកែមក e start ពី2ទៅហើយយើងតូចជាង n ទៅដែរប៉ុន្តែកន្លែងនេះ e យើងដាក់បូកគឺស្មើ2ដើម្បីឲ្យវាកើនម្ដង2ម្ដង2ណាតោះឥឡូវខ្ញុំធ្វើការបញ្ចូល n តែ n នេះយើងបញ្ចូល4វានឹងបូក2 4ហើយយើងបូក2 2ម្ដង2 2ហ្នឹងហើយវាស្មើ6ទៅនេះណាគ្នាឃើញលើសញ្ញាបូកអត់ចឹងលុបសញ្ញាបូកចេញខ្ញុំដាក់ slash slash b ពីរដងមកដើម្បីលុបខាងសញ្ញាបូកខាងចុងនឹងចេញណាអញ្ចឹងដាក់មកធ្វើការ run ម្ដងទៀតគឺនឹងបាត់សញ្ញាបូកនឹងហើយកន្លែងនេះ1បូក2បូក3បូក4ដោយសារតែខ្ញុំដូរដាក់ e ដាក់1វិញហើយហើយកើម្ដង1វិញណាឥឡូវឧទាហរណ៍មួយហេតុហេតុទេបូកទៅស្មើប៉ុណ្ណឹងអញ្ចឹងខ្ញុំឲ្យ n ស្មើ3នៅពេលដែល n ស្មើ3 e របស់យើងគឺដើរពី1ដល់3ហើយអញ្ចឹងណាយើងឲ្យ e ស្មើ1គឺយើងបាន sum ស្មើនឹង1ហើយដោយសារ sum ស្មើនឹង0ពីលើហើយអញ្ចឹងយើងបូក e ស្មើ1ទៀតទៅវាបាន sum 51ទៅតោះមក e យើងស្មើ2នៅពេលដែល e យើងស្មើ2 sum របស់យើងស្មើជាមួយនឹង1បូកឲ្យ2អញ្ចឹង sum យើង sum ថ្មីណាយើងស្មើ3ហើយយើងបូកតគ្នា e ស្មើ3អញ្ចឹងកន្លែងនេះ sum របស់យើងគឺយើងយក3បូកជាមួយនឹង3អញ្ចឹងស្មើ6ណា sum ថ្មីស្មើ6អញ្ចឹង sum ថ្មីស្មើ6នេះជាចម្លើយចុងក្រោយអញ្ចឹងខ្ញុំ run កូដខ្ញុំឲ្យ n យើងស្មើ3អញ្ចឹងវានឹង1បូក2បូក3ស្មើ6ប៉ុណ្ណេះណាអញ្ចឹងលក្ខខណ្ឌរបស់យើងក៏ត្រូវហើយ។